ជម្រាបសួរបងប្អូនអរគុណថ្ងៃនេះយើងនឹងអនុវត្តលំហាត់មួយដែលតាក់ទងទៅនឹងសព្វនាម pronoun អញ្ចឹងសព្វនាមវាចែកជា2សព្វនាមជាប្រធាននិងសព្វនាមជាកម្មវត្តសព្វនាមជាប្រធានវាតែងតែដើរតួឬក៏ឈរនៅមុខគេនៃប្រយោគសព្វនាមជាកម្មវត្តវាតែងតែឈរនៅពីក្រោយគេនៃប្រយោគអញ្ចឹងសព្វនាមជាវិធានមាន I, V, U, D, He, See, It ឯសព្វនាមជាកម្មបទមាន Me, You, Her, Him, It, Us, Or, Them អញ្ចឹងវាឲ្យយើងជ្រើសរើសសព្វនាមដែលត្រឹមត្រូវឬក៏គូសរង្វង់ចំពោះសព្វនាមដែលត្រឹមត្រូវនៅក្នុងប្រយោគទាំង10ហ្នឹងអញ្ចឹងទី1ចូលមើលទាំងអស់គ្នា Can you help we or us with this bag?អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺយើងជ្រើសរើសយក us មិនមែន we ទេទី2 we or us usually see they or them at the weekend អញ្ចឹងចំណុចទី2យើងជ្រើសរើសទី1ពាក្យ we តមកទៀតយើងជ្រើសរើសពាក្យ them ទី3 how long did you take he or him to readអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺយើងជ្រើសរើសយកពាក្យ him មិនមែនពាក្យ he ទេតទៀតទី4វាមាន I ឬក៏ me write to her write to see or her once a month អញ្ចឹងយើងជ្រើសរើសយកពាក្យ I ហើយតមកទៀតយើងជ្រើសរើសយកពាក្យ her once a monthទី5 He or him loved she or her very much but she or her didn't love he or him អញ្ចឹងយើងជ្រើសរើសយកពាក្យ he love I love her very much but អញ្ចឹងវាចប់មួយប្រយោគឲ្យចូលប្រយោគថ្មី but យើងជ្រើសរើសយកពាក្យ she didn'tLove him. និយាយពី him មិនមែន he ទេ ទី6 Why did you ask they or them to come? អញ្ចឹងយើងជ្រើសរើសយកពាក្យ them to come ចប់មួយប្រយោគហើយអញ្ចឹងចូលប្រយោគថ្មីយើងជ្រើសយកពាក្យ I មិនមែន we ទេ I don't like they or them អញ្ចឹងយើងជ្រើសយកពាក្យ them ចំណាយត្រឹមត្រូវទី7មានពាក្យ I និង me អញ្ចឹងយើងជ្រើសរើសយកពាក្យ I don't sing I see or her អញ្ចឹងយកពាក្យ her understand me អញ្ចឹងយករើសយកពាក្យ me មិនមែន I ទេទី8 please don't wait for we or us អញ្ចឹង please don't wait for us មិនមែន we ទេអញ្ចឹងចម្លើយត្រឹមត្រូវគឺ us ទី9 did they or them tell she or her the news អញ្ចឹងចម្លើយត្រឹមត្រូវយើងជ្រើសយកពាក្យDid they tell her? អញ្ចឹងចម្លើយនេះគឺ her the news. Did they tell her the news? ទី10គឺ Would you like to come with I or me? អញ្ចឹងយើងជ្រើសរើសយកពាក្យ me ជាចម្លើយត្រឹមត្រូវ Would you like to come with me? Okay.អញ្ចឹងចម្លើយត្រឹមត្រូវគឺខ្ញុំបានគូសសញ្ញាក្រហមនេះដើម្បីស្រួលចំណាំមកតែកន្លែងនេះគឺមិនទាន់បានគូសសញ្ញាអញ្ចឹងយើងអាចជ្រើសយក How did you take him to read អញ្ចឹងយើងជ្រើសយកពាក្យ him ជាចម្លើយត្រឹមត្រូវអរគុណសម្រាប់ការតាមដាននិងការវិភាគទៅលើការអនុវត្តនៃសំណួរដែលគេឲ្យយើងជឿទៅសព្វនាមដែលត្រឹមត្រូវអញ្ចឹងយើងបានជឿហើយនេះគឺជាសព្វនាមដែលត្រឹមត្រូវក្នុងប្រយោគនេះនេះទាំងអស់ហ្នឹងដែលមានគុសញ្ញារំវង់ហើយនិងសញ្ញាអង្គហមយមនោះគឺជាចម្លើយដែលត្រឹមត្រូវនៅក្នុងប្រយោគដែលយើងប្រើទៅត្រឹមត្រូវតាមក្បួនច្បាប់វេយ្យាករណ៍ដែលយើងបានរៀនកាលពីមេរៀនមុនពេលយើងចូលអនុវត្តលំហាត់មួយនេះអញ្ចឹងសូមអរគុណចំពោះការតាមដានសិក្សាជាមួយគ្នានៅការអនុវត្តនៃលំហាត់ pronoun នេះ
Ok, chim được nè.